저는 Hi ទាំងអស់គ្នាអូខេថ្ងៃនេះវាហៀងផ្លែតិចដោយសារតែខ្ញុំចង់ធ្វើវីដេអូមួយសម្រាប់អ្នកទាំងអស់គ្នាថាមុននឹងពេលដែលខ្ញុំទៅជ្រៀងហ្នឹងតើខ្ញុំត្រូវរៀបចំអីគេខ្លះពីផ្ទះទៅមុននឹងនិយាយទៅមុននឹងយើងឡើងឆាកហ្នឹងហើយឥឡូវហ្នឹងគឺខ្ញុំចង់បង្ហាញថាគឺខ្ញុំបានរៀបកៅអីហើយសម្រាប់ concert យប់នេះនេះស្បែកជើងថ្មីទៅតែទីងអូ my god និយាយទៅខ្ញុំស្រឡាញ់ខ្លាំងហើយខ្ញុំជួយនិយាយទៅបើភាពធៀបជាមួយកៅអីហ្នឹងស្បែកជើងគឺខ្ញុំស្រឡាញ់ស្បែកជើងជាងកៅអីឆ្ងាយយើងនិយាយទៅគឺខ្ញុំស្រឡាញ់ហើយបែកជើងខ្ញុំមានច្រើនគោប៉ុន្តែថ្ងៃនេះខ្ញុំបង្ហាញមួយគោសិនសម្រាប់ប្រាប់អ្នកទាំងអស់គ្នានេះគឺជាបែកជើងដែលខ្ញុំត្រូវសម្ដែងយប់នេះអូហើយមានអ្នកខ្លះគេសួរខ្ញុំថារមមិនទៅនិយាយទៅអត់ខ្វល់គឺខ្ញុំត្រឡប់ពាក់បែកជើងកៅហងអាយអូខេមួយទៀតអីដែលខ្ញុំមិនអាចផ្លេចបាននោះគឺឈីងគឺខ្ញុំតែងតែដាក់តាមខ្លួនជានិច្ចជាមួយនឹង XTBP ម្សៅផាត់ម្សៅតំណគឺខ្ញុំប្រើតែ XTBP ទេនិយាយទៅហើយមាន mascara មាន eyeliner នេះណា Yep ហ្នឹងហើយហើយបើក្រែមគឺមានច្រើនពណ៌ក្រែម XTBP គឺមានច្រើនពណ៌ខ្លាំងណាស់ទាំងអស់គ្នាណាអូយមាន11ពណ៌ហ្នឹងហើយនេះមានអីគេទៀតមានដំបងអូខេឥឡូវហ្នឹងបន្តទៀតខ្ញុំនាំអ្នកទាំងអស់គ្នាថាតើខ្ញុំទៅណាទៀតOne eternity later.
Hi. Okay, ឥឡូវ make up ហើយហើយណាគ្នាយាយតើថ្ងៃនេះគឺខ្ញុំមានសូពិសេសអញ្ចឹងខ្ញុំសង្ឃឹមថានៅពេលដែលខ្ញុំធ្វើវីដេអូនេះហើយខ្ញុំដឹងថាពេលខ្លះអ្នកខ្លះគាត់អាចបានចាប់អារម្មណ៍គាត់លបលអញ្ចឹងទៅនៅក្នុងថ្ងៃហ្នឹងក៏អាចបានមើលទូទួឬក៏បានមើលការសម្ដែងខ្ញុំថ្ងៃហ្នឹងអញ្ចឹងខ្ញុំធ្វើវីដេអូនៅទុកឲ្យអ្នកទាំងអស់គ្នាមើលឃើញរហូតអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំមានបទចម្រៀងមានសូជាមួយនឹង Gabby ប៉ុន្តែខ្ញុំមិនទាន់ដឹងថាបទអីអញ្ចឹងនៅពេលដែលយើងទៅដល់ឆាកនៅពេលដែលខ្ញុំពួកខ្ញុំសម្ដែងគឺអ្នកទាំងអស់គ្នានឹងដឹងឯងអូខេណាស់ចាំមើលបន្តទៀតមើលបាទជួយលើកចែកតិចជួយលើកចែកតិចមានឡាយបាទអឺអូយខ្លាចខ្លាចតាគេទៅពីមកមួយទៀតមកអើយតាអត់ចាំទេអានោះស្អាតបាត់ស្អាតI'm afraid.
okay, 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 let's go. ឥឡូវឈៀងចប់ហើយពួកខ្ញុំដល់មកញ៉ាំអីគឺដល់មកបើកម្លាំងគួរតែយកលេងឈៀងប្រពន្ធនេះផងថ្ងៃនេះអត់បានហងមេប៉ុន្តែមានជាការដើរចុះដើរឡើងសំដែងសូហើយនឹងជ្រៀងទៅវារៀងខត់ដែរឈីងអូចេញមកខាងនេះមកតាគៀអូយមកតាគៀមកតាគៀអូយយំខ្មាក់គេអើអូយតិចទៀតមើលមកយើងញ៉ាំអីTiếng mắt. Ừ, chạy. Bạn đồ đau.